ស្វាគមន៍មកកាន់មេរៀន IT ចឹងថ្ងៃនេះយើងរៀនមេរៀនថ្មីទៀតនៃ Microsoft Excel របស់យើងតោះទីមួយបើក Microsoft Excel 2013យើងមកអូខេតោះឥឡូវយើងបានរៀនរួចហើយពីមេរៀនទី1និងមេរៀនទី2ដែលនិយាយអំពីការណែនាំឧបករណ៍មួយចំនួនឥឡូវយើងចូលដល់មេរៀនថ្មីមួយទៀតណាតោះតពីនឹងមកនៅក្នុង home ដែរបើយើងតដោយសារមេរៀនមុនដល់នេះឡើងតអញ្ចឹងឥឡូវថ្ងៃនេះគឺយើងតពីចំណុចនេះមកតែម្ដងនឹងគេរហូតដល់នេះចប់មកទៅមកមេវីដេអូហ្នឹងអូខេតចំណុចមួយនេះគឺយើងសរសេរអត្ថបទយមកឧទាហរណ៍យើងទាញចង់បានធំចង់បាន row នឹងធំទាញយមកធំអញ្ចឹងណាអញ្ចឹងយើងសរសេរអត្ថបទយមកអញ្ចឹងបើសិនយើងចង់បានអក្សរនៅចំកណ្ដាលខាងលើយើងយកមួយនេះមកណានេះឃើញគឺតាមទម្រង់វាមក column ចង់បានធំទាញវាមកទាញដាក់ឲ្យចេញសញ្ញាហ្នឹងទាញវាចូលឬក៏ចេញមកណាអញ្ចឹង center យ៉ាងម៉េចក៏បានដែរចំណុចមួយនេះសរបិឆិតហ្នឹងនេះដែរគេចង់បានអក្សរអញ្ចេះក៏បានអក្សរយ៉ាងម៉េចក៏បានដែរណាឃើញហ្នឹងហើយហ្នឹងនេះគឺ style របស់វាយកមួយណាយកទៅចង់បិឆិតបណ្ណាក៏បានដែរណាហ្នឹងហើយហ្នឹង load នឹងលោតចូលក្នុងលោតជាងក្រៅមកថេបពីថេបរបស់វាចំណែក frame tick ណាហ្នឹងហើយ frame tick មានន័យថាចេះព្រោះថាយើងវាយអត្ថបទស្រើនេះច្រើនច្រើនយើងមកណាវាមានពីអសឃើញទេបើយើងដាក់វាចេញចេះអត់បើយើងដោះ frame tick នឹងចេញវា clear ចេះវាចេញមកដល់ cell ទី2ឃើញចូល cell ទី2នេះតែបើយើងចុចលើនឹងយក frame tick វាចេញចេះក្នុងមួយ cell ហ្នឹងយើងអាចដាក់បាន2 3 column យើងណាយើងអាច save ច្រើនមកឃើញមាន3កឡុំ4កឡុំមកណាចាស់ sorry អញ្ចឹងឃើញចាពេលទៅសេវាលុបដើម្បីចង់កែនេះចុះ F2 មកហ្នឹងអញ្ចឹងសេវាមកចាំណាអញ្ចឹងបានឃើញបើយើងអត់យក frame tick ទៀតឧទាហរណ៍កឡុំនេះយក frame tick ទៀតយើងសេមកវាអត់ចេញអីគេបើចុចលើនឹងយក frame tick មកវាលោតឲ្យយើងអញ្ចឹងឃើញអត់ហ្នឹងហើយហ្នឹងតាក់ទង frame tick ណាហើយចំណែកមួយនេះគឺមើលខ្សែលមើលសែលគឺមានន័យថាឧទាហរណ៍សែលយើងនេះមានច្រើនគេយើងសិលេចចាំមកឃើញគឺចំនួនសែលកន្លែងនេះឥឡូវចាំមើលកន្លែងនេះនេះអូខេនេះអញ្ចឹងសែលច្រើនអញ្ចឹងយើងចង់មើលចុចលើយកម៉ាត់ឃើញវាកាត់សែលអូខេនេះមានតែមួយសែលទេអញ្ចឹងយើងសេអត្ថបទមកចង់ឡើងលើចុះក្រោមយើងយកមួយនឹងមកណាហ្នឹងហើយចំណែកមួយនេះគឺការកំណត់ format ម្ដងនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំសេកន្លែងនេះ100ឬក៏1000ចាបើចេញធម្មតាតែយើងយកដុល្លារ1000ដុល្លារអូខេបើយើងចេញស្ញាប់ព្រួយទូចយ៉ាងម៉េចយើងអាចរើសមកនៅយកផោនយកអីមកណាយើងដូរមកណាហ្នឹងអឺរ៉ូយកអីមកនេះរូបិយប័ណ្ណយើងយកមកណាហ្នឹងអូខេហ្នឹងហើយចំណែកមួយនេះគឺយើងយកភាក់រ៉ូយកទៅយើងវាយយើងសិលេចកន្លែងនេះសិនមកចុចលើយកភាក់រ៉ូយកពីយើងវាយ100យមកចេញ100%2ភាក់រ៉ូយកមកណាណងហើយចំណៃមួយនេះគឺកាត់ក្បៀសឧទាហរណ៍ថា1000កាត់ក្បៀសយើងវាយ1000យមកវាអត់ចេញកាត់ក្បៀសទេជួយលើនឹងយកក្បៀសនេះមកវាចេញកាត់ក្បៀសឲ្យយើងអញ្ចឹងណាហ្នឹងហើយនេះគឺការកំណត់ format ចាកន្លែងនេះគឺវាមិនថែមសូន្យនិងដកសូន្យក្រោយក្បៀសអញ្ចឹងវាចុចមកវាមិនថែមឃើញទេថែមសូន្យក្រោយក្បៀសនេះហើយនេះគឺយើងដកសូន្យក្រោយក្បៀសហ្នឹងចង់ទុកមកនៅឧទាហរណ៍ទៅទុកកន្លែងចង់ទុកតែមួយខ្ទង់អញ្ចឹងមកវាមួយខ្ទង់ធ្វើយើងចង់ទុក3ខ្ទង់ចេញមក3ខ្ទង់អញ្ចឹងណាចុចយក3ដងមកហើយចំណែកខាងនេះគឺ format cell ណាវា format តើតោងជាការ highlight ណាត
តេតងការ highlight អញ្ចឹងអា format នេះគឺវាសិតតេតងជាមួយនឹង style ទេណាឥឡូវទាំងអស់តេតងមក style ទេហើយនេះ insert row delete row delete column ហ្នឹងអញ្ចឹងអានេះចាំប្រាប់ក្រោយណាលឿនពេកខ្លះអត់ចាំណា auto column តេតង auto sum ឬក៏ filter ជាមួយអីហ្នឹងអានឹងនឹងសិក្សាលើមេរៀនក្រោយណាចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងការកំណត់ពីត្រឹមណារហូតដល់ត្រឹមនេះណាហើយរៀងលឿនបន្តិចតែយើងអាចមើលវីដេអូនេះយឺតយឺតណាមើលវីដេអូនេះយឺតយឺតទៅចេះហើយណាតែបើសិនជាមើលអត់ចេះឬលឿនលេងណាជួយខមមិនប្រាប់ហោះចាំខ្ញុំនឹងបង្ហាញយឺតយឺតបាទសូមអរគុណចំពោះការទស្សនាវីដេអូនេះហើយចាំជួបគ្នានៅវីដេអូបន្តបាទសូមអរគុណ